ដល់ពេលវាចាប់ដើមស៊ីគឺស៊ីម៉ត់ហ្មងវាបងប្អូននេះអូអានេះអានេះពណ៌ខ្មៅអានេះពណ៌ខ្មៅឯងអានេះចឹងនេះចង់មួយខែណាខ្ញុំដាំទេនៅតែប៉ុណ្្នឹងខ្ញុំមកមើលអឺនេះតំណាំសក់ស្រូវដោយសារតែពីមុនខ្ញុំអវល់ការងារខ្ញុំអត់បានមកមើលអឺនេះស៊ីលឹកអស់លេងឯងបងប្អូនឃើញទេអណ្ដើកមាសអណ្ដើកមាសក្បាលវែងកវែងណា អាហ្នឹងគឺស៊ីឡើងខ្ទេចខ្ទីអស់ហើយអ៊ំពូមីបងប្អូននៅគ្មាននៅទេដោយសារប្រហែលថ្ងៃនេះខ្ញុំដើរវាយដែរនេះខ្ញុំឆ្លៀតពេលធ្វើការផងខ្ញុំឆ្លៀតពេលដើរវាយវាផងបើយើងមិនវាយទេខ្ទេចអស់ហើយតាណាមនេះដាំគ្មានបានហូបបានអីទេដូចអានេះចឹងនេះចង់មួយខែណាខ្ញុំដាំទេនៅតែប៉ុណ្្នឹងអានេះខ្ញុំបដោះថែមទៀតនេះខ្ញុំដាំថែមទៀតពីរគ្រាប់តែអានេះខ្ញុំចិត្តមួយខែនៅតែប៉ុណ្្នឹងបើអានេះវាស៊ីតខ្ទេចមកញក់បានពិនិត្យមើល ដល់ពេលវាចាប់ដើមស៊ីគឺស៊ីម៉ត់ហ្មងគ្មានឲ្យនៅទេជាងមិនថាអណ្ដើកមាសនេះខ្លាំងមែនហើយបើថាថ្នាំវិញបាញ់គឺអត់ខ្លាចទេថ្នាំយ៉ាងនេះអីនេះស៊ីអស់នេះអានេះនៅល្អបើនៅល្អប៉ុនគីខោកហិខោនេះបងប្អូនឃើញទេសិតតែស្នាមវាស៊ីទាំងអស់ នេះនេះនេះហើទៅអានេះក៏ស៊ីដែរឡើងរីងអស់ហើយ បើយើងមិនមើលមិនថែទេគឺចប់ហើយដាក់មិនគ្មានបានហូបបានអីទេសាកតាមដើកនោះហើយសារនេះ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 ពណ៌អីនេះយើងចាប់បានតញិចវាបងប្អូននេះអូអានេះអានេះពណ៌ខ្មៅអានេះពណ៌ខ្មៅឯងអាពណ៌មាសបងប្អូនខ្លាំងណាស់អាពណ៌មាសហ្នឹងស៊ីឡើងខ្ទេចខ្ទីខ្ទឹមអញ្ចឹងបាទ មានសល់ទេនេះដាំណាំដាច់គួរខ្ញុំ ពីរបីរងដែរបងប្អូនហ្នឹងហើយបងប្អូនវីដេអូនឹងមានតែប៉ុណ្្នឹងឯងហើយបើសិនជាពុកម៉ែបងប្អូនដឹងពីថ្នាំកម្ចាត់អាអណ្ដើកមាសហ្នឹងណាជួយប្រាប់ខ្ញុំផងបងប្អូនអរគុណច្រើន។